ចឹងលេខនេះដែលទេក្នុងការដកប៉ុន្តែយើងប្រើវិធីសាស្ត្រក្នុងការតម្លើងលេខទៅផ្ទាល់ផ្ទាល់ហ្មងតើការតម្លើងលេខគឺយើងត្រូវគិតម៉េចអញ្ចឹង8ដក9អត់បានទេតម្លើងទៅជា13ទៅ13ដក9មកវាសល់9ត្រាទុក1កាលណា10ដក1សល់វាត្រូវត្រាទុក1ចឹងហើយអញ្ចឹងត្រាទុកយើងយកដាក់ណាត្រាទុកយើងត្រូវបញ្ចូលមកក្នុងខ្ទង់រាយនៅតំណាងដល់ទូតំណាងតួទូចាក់ទូដករបស់យើងគឺត្រូវដាច់ខាតគឺត្រូវបញ្ចូលដល់នេះអញ្ចឹងបាននេះ3ហើយឥឡូវវាឡើងទៅ4ហើយយើងត្រាទុកពី18ដកមក9មកសល់1 1ចូលវាសល់10 18 18 19សល់9 9ហ្នឹងគឺយើងតម្លើងទៅ13អញ្ចឹងយើងត្រូវបញ្ចូលអា1ហ្នឹងមកនេះឡើង4 4 3ដល់4បានទេតម្លើងទៅ13 13ដល់4សល់9ទៀតអញ្ចឹងកាលណាយើងតម្លើងទៅ13យើងត្រូវតម្លើងមកនេះមួយទៀតនេះ2ព្រោះយើងត្រូវចូលមកនេះ2 2ដល់2 0នេះវាអត់ញ៉ៃញ៉ៃអត់បាក់ខ្ចីចាំងទេចម្លើយគឺយើងធ្វើឃើញដូចគ្នាអានេះកន្លឹះក្នុងការធ្វើលេខតម្លើងហើយលេខដកដល់តម្លើងលេខទៅ18ទៅ13អញ្ចឹងមកប៉ុន្តែអាពេលយើងឡើង18នេះក្នុងការដែលយើងមានឡើងចាប់ពី10ជាង20 20បើសិនជា20ទៅ2ចូលចូលមកកន្លែងមកចូលមួយមួយមកបូកបញ្ចូលណាតាមតួនេះបន្ទាប់មកតិចនេះរហូតចឹង។